ាបឋមខ្ញុំព្រះករុណាសមាធិព្រះគ្រូខោសានុរៈមនីហួយសំណាងហៅមាសសំណាងសូមនមស្ការចំពោះគុណព្រះតនត្រ័យដែលសេចក្តីគោរពដោយចិត្តជ្រះថ្លាសពសពកាលសូមនមស្ការចំពោះពុទ្ធេរានុថេរៈទាំងអស់គ្រប់គ្រប់ព្រះអង្គបន្លឺសូមចម្រើនពរដល់សម្តេចទ្រង់ឯកឧត្តមអ្នកអញ្ញាលោកជំទាវលោកលោកស្រីជាពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីទាំងក្នុងនិងក្រៅប្រទេសជាទីស្រឡាញ់រាប់អានថ្ងៃនេះស្មារតីសូមលើកយកប្រធានបទមួយដែលជាប្រធានបទដែលកំពុងតែក្តៅក្គុកឬតាក់ទងទៅនឹងសុខភាពតាក់ទងទៅនឹងជំងឺកូវីដ-19ហៅកាត់ថា COVID-19 ដែលជាជំងឺដ៏កាចសាហាវរីករាលដាលឆ្លងទូទាំងពិភពលោកមនុស្សទាំងអស់នៅលើពិភពលោកនឹងបានកំពុងតែមានការភ័យខ្លាចនិងព្រួយបារម្ភហើយមានការឆ្លងហើយក៏មានខ្លះក៏ជាច្រើនក៏មានអ្នកស្លាប់នឹងក៏ច្រើនដែរជាប្រវត្តិសាស្ត្ររបស់មនុស្សជាតិទាំងអស់នៅលើពិភពលោកដែលឆ្លងនូវជំងឺដ៏កាចសាហាវគឺជំងឺកូវីដ-19ហៅកាត់ថា COVID-19 នេះអញ្ចឹងមកភាពគ្រាន់តែចង់ចេញជាវីដេអូឃ្លីបអប់រំក៏ដូចជាការក្រើនរំលឹកចូលរួមដាស់សតិញាតិញោមជពុតបរិស័ទប្រុសស្រីទាំងអស់ដោយឃើញថាស្មារតីធ្វើដំណើរតាមដងវិថីតែស្មារតីធ្វើដំណើរហ្នឹងគឺមានការពាក់ម៉ាស់បានត្រឹមត្រូវដែរញាតិញោមហើយមានអកុលបាញ់សម្អាតលាងដៃដោយជែលឬក៏ដោយទឹកអកុលបានត្រឹមត្រូវដែរពេលត្រឡប់មកវិញខ្ញុំណាឃើញថាពេលដែលចេញទៅតាមដងវិថីឃើញជាពុតបោសັດខ្មែរយុវជនស្រីប្រុសមួយចំនួនអ្នកខ្លះក៏យកចិត្តទុកដាក់ពាក់ម៉ាស់បានត្រឹមត្រូវអ្នកខ្លះក៏អត់មានខ្វល់ខ្វាយដោយអត់មានភ័យខ្លាចសោះអត់ពាក់ម៉ាស់សោះញាតិញោមអញ្ចឹងសូមញាតិញោមទាំងអស់យកចិត្តទុកដាក់ថែរក្សាសុខភាពខ្លួនឯងជាពិសេសញាតិញោមស្ដាប់ការណែនាំរបស់ក្រសួងសុខាភិបាលដែលមានប្រមុខរដ្ឋាភិបាលជាអ្នកដឹកនាំក៏ដូចជាសារាចរណែនាំហើយប្រជាជនខ្មែរទាំងអស់នឹងយកចិត្តទុកដាក់បញ្ហាជំងឺ COVID-19 នេះបញ្ហាការទប់ស្កាត់នៅជំងឺ COVID-19 នេះមិនមែនជារឿងរបស់ក្រសួងសុខាភិបាលតែមួយផ្នែកក៏មិនមែនជារឿងរបស់ប្រមុខដឹកនាំតែមួយផ្នែកទេចង់មានន័យថាមិនមែនជាការទទួលខុសត្រូវរបស់ប្រមុខដឹកនាំតែមួយផ្នែកក៏មិនមែនជាការទទួលខុសត្រូវរបស់ក្រសួងសុខាភិបាលតែមួយផ្នែកទេគឺសំដៅដល់ការទទួលខុសត្រូវទាំងអស់គ្នាគឺសំដៅដល់ពាក្យប្រជាពលរដ្ឋសំដៅដល់អាត្មាភាពចង់និយាយពាក្យថាយើងពាក្យថាយើងគឺសំដៅដល់ប្រជាពលរដ្ឋខ្មែរចាស់ប្រុសស្រីទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាគឺរួមគ្នាគិតរួមគ្នាការពាររួមគ្នាថែរក្សាសុខភាពខ្លួនឯងឲ្យបានល្អរួមគ្នាទទួលខុសត្រូវរួមគ្នាទប់ស្កាត់ជំងឺ COVID-19 នឹងឲ្យបានគ្រប់គ្នាជាពិសេសគឺទៅណាមកណាពាក់ម៉ាស់ឲ្យបានត្រឹមត្រូវហើយកុំស្ដាប់ព័ត៌មានមិនពិតស្ដាប់ព័ត៌មានញុះញង់ដាក់ព័ត៌មានបំផោងបំភ្លឺការពិតគឺព្យាយាមទទួលយកព័ត៌មានណាដែលមានវិជ្ជាជីវៈត្រឹមត្រូវជាពិសេសគឺព័ត៌មានដែលចេញអំពីក្រសួងសុខាភិបាលជំងឺកូវីដ-19ឬហៅកាត់ថា COVID-19 ហ្នឹងមិនមែនជារឿងអីដែលគួរឲ្យខ្លាចប្រមាណទេរឿងដែលគួរឲ្យខ្លាចបំផុតហ្នឹងគឺរឿងដែលលាបពណ៌គ្នារឿងដែលបុគ្គលមួយចំនួនផ្សព្វផ្សាយព័ត៌មានមិនពិតរហូតដល់សុភាសិតមួយគេលើកឡើងថាអ្វីដែលគួរឲ្យខ្លាចបំផុតនៅលើโลกនឹងមិនមែនជំងឺដ៏កាចសាហាវទេអ្វីដែលគួរឲ្យខ្លាចបំផុតនៅលើโลกនឹងមិនមែនអាវុធបលាយโลกទេដោយអាត្មាភាពលើកឡើងពីខ្សែអាត់ដំបងខ្សែអាត់2 3មុនហ្នឹងអាវុធដែលគួរឲ្យខ្លាចបំផុតនៅលើโลกនោះគឺពាក្យចចាមអារាមអាវុធដែលគួរឲ្យខ្លាចបំផុតនៅលើโลกនោះ
គឺពាក្យមិនពិតអាវុធដែលគួរឲ្យខ្លាចបំផុតនៅលើលោកនោះគឺពាក្យញុះញង់ចំណែននិន្ទាឆ្នាំនេះជន់ពលិចក្តិចត្រួយទេតាហេតុដូចនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីសូមមេត្តារួមគិតរួមទទួលខុសត្រូវរួមគ្នាការពារទាំងអស់គ្នាទាំងប្រសងទាំងកុហកធ្វើដំណើរទៅណាមកណាពាក់ម៉ាស់ឲ្យបានត្រឹមត្រូវលាងសម្អាតដៃដោយសាប៊ូឬក៏ទឹកអកលហើយជាពិសេសកំពុងតែជួបក្រលំបាកសូមមេត្តាលក់របស់របរអីឲ្យបានសមរម្យកុំឲ្យថ្លៃជ្រុលពេកឥឡូវហ្នឹងក៏ណែរដ្ឋាភិបាលប្រកាសថានឹងត្រៀមលុយទិញវ៉ាក់សាំងស្វែងរកជំនួយខ្មែរជួយខ្មែរហ្នឹងពេលហ្នឹងឲ្យញាតិញោមជឿថាខ្មែរអាចធ្វើបានដរាបណាខ្មែរជួយខ្មែរគឺម្នាក់ៗដែលមានអ្នកដែលមានលទ្ធភាពមានថវិកាទាំងអស់គ្នាអ្នកដែលមិនមានលទ្ធភាពមិនមានថវិកាចូលរួមក៏យើងគ្រប់ត្រយើងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលអានឹងយើងបានសុខទាំងអស់គ្នាដោយពាក្យចាស់លោកពោលថាស្គាល់មិត្តភ័ក្ដិក្នុងគ្រាក្រស្គាល់ចិត្តភរិយាក្នុងគ្រាក្រខ្សត់អត់ទ្របស្គាល់មិត្តក្នុងគ្រាស្គាល់មិត្តគេហៅថាស្គាល់មិត្តភ័ក្ដិក្នុងគ្រាក្រលំបាកណាញាតិញោមស្គាល់ទឹកចិត្តមិត្តនឹងក្នុងគ្រាក្រលំបាកហ្នឹងអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទពេលខ្លះយើងចង់ដឹងអ្នកណាស្មោះត្រង់នឹងយើងនឹងពេលដែលយើងមានទុក្ខមានលំបាកហើយអ្នកនោះមកជួយយើងអានោះហើយជាមិត្តល្អរបស់យើងនោះអញ្ចឹងណាត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអរោគ្យាបរមាលាភាការមិនមានរោគជាលាភដ៏ឧត្តមហើយធ្វើម៉េចដើម្បីឲ្យមិនមានរោគគឺព្រះអង្គសម្ដែងទៀតថាអនាមយ៉ាងសុខខាងអាហារតិការអនាម័យនាំមកនៅសេចក្តីសុខការសម្អាតខ្លួនប្រាណការស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនាំឲ្យយើងមានសេចក្តីសុខណាញាតិញោមនាំឲ្យយើងមានសេចក្តីសុខហើយដូចនេះអាត្មាភាពសូមបួងសួងជាពិសេសក៏សូមអំពាវនាវដល់ប្រជាពុទ្ធបរិស័ទទាំងអស់គ្រប់រូបមេត្តាយកចិត្តទុកដាក់ថែរក្សាសុខភាពឲ្យបានល្អស្របជាមួយនឹងពុទ្ធភាសិតព្រះអង្គសម្ដែងថាអនាមយ៉ាងសុខខាងអាហារតិការអនាម័យការមិនប្រហែសធ្វេសភ្លេចខ្លួនការមិនប្រមាទជាហេតុនាំមកនៅសេចក្តីសុខដូច្នេះយើងកុំមើលងាយយើងកុំប្រមាទយើងកុំភ្លេចខ្លួនថាជំងឺកូរ៉ូណាកូវីដ19ហ្នឹងវាជាជំងឺធម្មតាយើងត្រូវខ្លាចយើងត្រូវការពារគ្រាន់បើជាងដេកពេទ្យណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយសូមអំពាវនាវដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាយកចិត្តទុកដាក់ការពារជំងឺហ្នឹងថែរក្សាសុខភាពដោយសេចក្តីស្រឡាញ់ដោយការគោរពរាប់អានដោយការខ្វល់ខ្វាយពីអាត្មាភាពមានសំណាងហើយក៏សូមបួងសួងឲ្យប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបទាំងអស់ឆាប់បានសុខរួចផុតចាកទុក្ខសូមឲ្យអាត្មាភាពឆាប់បានសុខរួចផុតចាកទុក្ខសូមឲ្យប្រជាពលរដ្ឋបរិស័ទទាំងអស់នៅក្នុងលោកបានសុខឆាប់រួចផុតចាកទុក្ខជាពិសេសដោយបុណ្យកុសលគ្រប់បែបយ៉ាងមានគុណប្រតនត្រ័យគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដែលជារតនៈដ៏ឧត្តុង្គឧត្តមក្នុងលោកសូមជួយការពាររារាំងឲ្យខ្មែរយើងណាឆាប់កិច្ចផុតអំពីជំងឺដ៏កាចសាហាវគឺ COVID-19 នេះជាពិសេសសូមឲ្យពិភពលោកទាំងមូលមានវ៉ាក់សាំងនិងឆាប់ព្យាបាលចាក់ការពារទប់ស្កាត់ជំងឺនេះឲ្យបានទាន់ពេលវេលាហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នារួមគ្នាថែរក្សាសុខភាពប្រយ៉ែខ្លួនអត់ប្រយ័ត្នខ្លួនឯងទាំងអស់គ្នាញោមណាសូមអរគុណនិងសូមអរគុណ